បាទសួស្តីបងប្អូនបាទនេះចំនួន view របស់ខ្ញុំគឺ 1K ជាងបងប្អូនបាទ 1K ជាងយើងទទួលបានម៉ោង22ម៉ោងបងប្អូន22ម៉ោងហើយ Subscribe យើងបានតែ2ទេហ្នឹងហើយអញ្ចឹងយើងចង់ដឹងថា 1K ជាងនេះ 1K view ជាងនេះយើងបានលុយប៉ុន្មានបងប្អូនអញ្ចឹងសម្រាប់ audience ទៅក្រៅប្រទេសយើងបានចំនួន2ដុល្លារបងប្អូននេះយើងបានចំនួន2ដុល្លារអញ្ចឹងបងប្អូនអញ្ចឹងបើសិនជាយើងបានធ្វើទៅដល់ធ្វើទៅក្រៅប្រទេសយើងបានពាណិជ្ជកម្មថ្លៃបងប្អូនហ្នឹងហើយបាន2ដុល្លារដែរអញ្ចឹង 1K view អញ្ចឹងបើសិនជាយើងអាចធ្វើបានទៅក្រៅប្រទេសគឺល្អបងប្អូនព្រោះអីកាលណាតែយើងរាំងទៅក្រៅប្រទេសពាណិជ្ជកម្មបានថ្លៃអញ្ចឹងណាហ្នឹងហើយអញ្ចឹងព្យាយាមបងប្អូនធ្វើវីដេអូ original រស់បានយូរយើងបានរាល់ខែអញ្ចឹងទោះបីតែបានតិចក្តីច្រើនក្តីអញ្ចឹងយើងបានរាល់ខែយើងអត់ដាច់អត់មានហានិភ័យបើសិនជាយើងធ្វើកាប់ដាវយើងអាចបានតែម្ដងឬក៏ពីរដងអញ្ចឹងវាអាចដាច់អញ្ចឹងណាចឹងខ្ញុំលើកទឹកចិត្តឲ្យបងប្អូនទាំងអស់គ្នាធ្វើ original ទៅដើម្បីយើងអាចរកលុយបានជាមួយនឹង YouTube បានយូរអញ្ចឹងហ្នឹងហើយអញ្ចឹងវីដេអូខ្ញុំមានតែប៉ុណ្ណឹងទេបងប្អូនហ្នឹងហើយខ្ញុំព្យាយាមធ្វើវីដេអូរបៀបទៅក្រៅប្រទេសអញ្ចឹងណាយើងបានពាណិជ្ជកម្មបានថ្លៃអញ្ចឹងណាបងប្អូនហ្នឹងហើយអញ្ចឹងព្យាយាមទាំងអស់គ្នាបងប្អូនបាទអរគុណច្រើន bye bye.